ก็ตรุงยอรันทดนึกมนุษย์ใส่มันยังก้มสดได้ขยมบานกระบอกบอกประหังสาวาเอาไข่สิมรีบตึกได้บองกาสนาหาสมบัติสัจจามีนปรางปราชีสาใสทลอดเต็งกาในมุกปราสาทเนื้อลุงผู้กายหายสะอาดบ้องลงสนายโอนวงเวสมาร์ดใดหินปูโกห้องอ้อยโอนต้นชัดป่าไตและใบกอก้มล้องกาไลบานปราณต่อไตเชียวสไรอ้ายกาอ๋อโบผาเอ้ยโบผาองโกตรุงบองวกวอลือทาโอนชอจำกรบเบลีจำบองเวิร์วิงรีบการนั่งคณีลือหายตรุงแสนกรอมกรีอานัดปมงีหลังนั่งนาทลายบองสมโตสมโตเสียมรีบปีมนุปรมเนียงทอกเตียบเจงมุกสารเพียมกอมห้องตามลายส่องคึมโอนเคยให้โอนโยลพร้อมอภัยหาจองปรับโอนเชียทำไมชุมชุมริงไรร้องจำบองตีโบผาเอ้ยโบผาองโกตรุงบองวกวอลือทาโอนชอจำครบเบลีจำบองเวิร์วิงรีบการนั่งคณีลือหายตรุงแสนกรอมกรีอานัดปมงีคลังนั่งนาทลายสมโตเสียมรีบปีมนุงพรมเนียงทอกเทียบเชงมกสารเพียบกอมห้องตามลายส่องคึมโอนเคยให้โอนยลพร้อมอภัยให้จองปรับโอนจิตทำไมชมชื่อริงไรร้องจำบองตีสนาตั้ง
ពីដំបូប្រលឹងស្ទឹងសូបងផ្ញើបេះដូងរំដួលព្រៃប្រំរាត្រីទឹកមុំរួមនឹងសំរឹងបបផាព្រៃប្រំប្រគល់ដោយសមលឺរៀបការស្ទឹងសែរំដានស្នេហ៍ខ្ញុំតែមលឹងទឹកមុំពុំមានក្បត់ឡើយហេតុអ្វីពេលនេះដូច្នេះព្រះអើយគ្មានចម្លើយឲ្យបងជួស្ដីចាំអង្គាពុតប្រហងសុកសៃអាទិត្យផុតទៅបងរងចាំទៅហូចូលរត់ដៃថ្មីកំពុងស្បែកត្រែងធ្វើជាសាក់សៃព្រៃប្រុងស្រស់ស្រីឬអូនមានថ្មីចាំស្រស់ស្រីឬអូនមានថ្មីចាំឬបងហើយI'm not afraid to die.
ដឹងទេពេលបងស្រឡាញ់អូនណាមិនប្រដៅ
ឈឺចាប់
ែងសួរបងនៅស្រឡាញ់អូនទេកិច្ចសំណួរមៀងមែទាំងត្រង់ជាផ្សារចិត្តនៅតែស្រឡាញ់តែភ្លឺពោពេញទៅដោយបញ្ហាធ្វើយ៉ាងណាក៏ពួកយើងទៅមិនដឹងសំណួរមៀងមែទាំងត្រង់ជាផ្សារចិត្តនៅតែស្រឡាញ់តែភ្លឺពោពេញទៅដោយបញ្ហាធ្វើយ៉ាងណាក៏ពួកយើងទៅមិនដឹងឆេះក្តៅស្រាច់រោដង្ហក វេលាទុកសោកក្រែកពុនតែឯងលិចហើយឬវៃគ្រាស្រីលំបាជីវិតសែនតោកយ៉ាងរស័តដូចខ្លែឆ្លក់ទឹកម៉ាស៊ីនដំឡើងរឹកហើយរ៉ៃយកស្នែបងជាលបែងឆែកប្រងគ្រប់គ្នាជឿចិត្តពេ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
គេជ្រៀងពីរឿងស្នេហាស្ដាប់ចាំតែបទជួបសានឹកដល់រឿងខ្លួនឯងរឿងពិនធ្វើភ្លេចមិនជឿបែរជារឿងដែលគេសំដែងរាល់ស្នេហាពិនជាស្ដែងមិនដូចរឿងនេះទៀតនឹកមនុស្សម្នាក់អពេលនេះគេមិនឈប់ស្រឡាញ់ខ្ញុំសុំទូផងដែរបងទុកឲ្យអូនយំតែម្នាក់ឯងនឹកមនុស្សម្នាក់តែខ្ញុំបានទុកគេចោលនៅនឹងនេះផ្សេងពេលនេះចង់ស្ដាប់ហើយចង់ឮសំឡេងបដាស្នេហ៍ជាថ្មីពេលនេះអូននៅតែម្នាក់ឯងបងនេះក្បែរគេនឹងច្បាស់ថាគ្មានអ្នកណាដូចអូនទេល្អនឹងបងបើបងចង់វល់វិញក្នុងពេលនេះបានទេនួនល្អចង់សុំទោសអូនរាប់រយពាន់ដងបងនឹងខំហើយនឹកម្នាក់ដល់ពេលនេះគេមិនឈប់ស្រឡាញ់ខ្ញុំសុំទូផងដែរបងទុកឲ្យអូនយំតែម្នាក់ឯងនឹកមនុស្សម្នាក់តែខ្ញុំបានទុកគេចោលនៅនឹងនេះផ្សេងពេលនេះចង់ស្ដាប់ហើយចង់លើសំឡេងបដាស្នេហ៍ជាថ្មីចិត្តមើលភាពយន្តស្នេហាទឹកនេត្រាក៏ហូរឬស្នេហ៍គេស្រឡាញ់ស្នេហ៍មិនបដូរស្មុំរឿងខ្លួនឯងរឿងពិតធ្វើភ្លេចមិនជឿបែរជារឿងដល់គេសំដែងរឿងស្នេហាពិតជាស្ដែងមិនដូចរឿងនេះទៀតអ្នកមនុស្សម្នាក់ដល់ពេលនេះគេមិនឈប់ស្រឡាញ់ខ្ញុំសុំទូផងដែរបងទុកឲ្យអូនយំតែម្នាក់ឯងនឹកមនុស្សម្នាក់តែខ្ញុំបានទុកគេចោលនៅនឹងនេះផ្សេងពេលនេះចង់ជួបហើយចង់លើសំឡេងបដាស្នេហ៍ជាថ្មីទូផងដែរបងទុកឲ្យអូនយំតែម្នាក់ឯងនឹកនោះម្នាក់តែខ្ញុំបានទុកគេចោលនៅនឹងនេះផ្សេងពេលនេះចង់ស្ដាប់ហើយចង់លើសំឡេងបដាស្នេហ៍ជាថ្មីបានទៅឆ្ងាយហើយទួងយើងចង់ថាយក៏អង
càng tiếc hơn. Tại cướp nhà bọn tôi nét na, bà sơn ai há đã đáp lời bay. Ôn tha ông bọn không mẫn pro cay pro mẫn ai, bọn không đại mơ cam chút nâng nẹ na ai bóng quanh ai ca chỉ mùi đọc ra khi miên rù say chạm ni không chạm mòn miên ôn sốc bồn bề cày vơ vênh bóc na say ai bóng can đại ôn đồ chạm cướp nhang bọn tôi nét na, bà sơn a há đã đáp lời bay. Ôn tha ông a rom, bọn không mẫn pro cay pro mẫn ai, bọn không a rom. Chân nằm ni ôm cán tay, mơ cam chuột nâng nề na. Tonight.